ចាឥឡូវនេះគឺលទ្ធផលបានចេញមកហើយសម្រាប់បេក្ខជនដែលមានឱកាសនៅក្នុងការបន្តទៅប្រកួតនៅក្នុងវគ្គបន្តនេះដើម្បីក្លាយទៅជាជើងឯកបុរសប្រចាំឆ្នាំ2017ចានៅក្នុងមួយវគ្គទៀតគឺយើងទៅប្រកួតចាជួបគ្នាឥឡូវនេះលទ្ធផលគឺនៅក្នុងដៃរបស់នាងខ្ញុំចាចំពោះគូទី1សូមអបអរសាទរសូមអបអរសាទរដល់លោកម៉ៅសាវិនចំពោះគូទី2អ្នកដែលមានឱកាសទៅប្រកួតនៅក្នុងវគ្គបន្តនេះសូមអបអរសាទរដល់លោកសោមសំបត្តិចាសូមអរគុណឥឡូវនេះសូមចាប្រកុលទូនីតិទៅដល់លោកច័ន្ទរដ្ឋាចំពោះការសម្របសម្រួលនៅបន្តចាសូមគោរពគណៈតុបតីនៅអមិធីទាំងមូលសាជាថ្មីជាបន្តអនុញ្ញាតឲ្យខ្ញុំសូមធ្វើការឈានចូលដល់វគ្គទី4ដែលជាវគ្គផ្ដាច់ប្រន់គោលដៅនៃវគ្គនេះគឺសំខាន់បំផុតផ្ដល់កិត្តិយសឲ្យអ្នកដែលទទួលបានជ័យលាភីក៏ដូចជាផ្ដល់កិត្តិយសឲ្យអ្នកដែលខិតខំប្រឹងប្រែងដើម្បីមានឱកាសឆ្លងកាត់ការប្រកួតដ៏វគ្គផ្ដាច់ប្រន់សូមអញ្ជើញបេក្ខជនដែលឈានដល់វគ្គទី4សូមអញ្ជើញឡើងមកវេទិកាគោលបំណងនៃវគ្គនេះគឺសម្រាប់ជើងជើងឯកដើម្បីឡើងទៅប្រកួតនៅថ្ងៃស្អែកទី12ដើម្បីដណ្ដើមយកជើងឯកសម្រាប់វេទិកាកម្ពុជាជជែកដេញដោលពិភពជាអ្នកដឹកនាំប្រចាំឆ្នាំ2017អញ្ចឹងមានន័យថាវាគ្មិនទាំងពីរគឺនៅមានតួនាទីដ៏សំខាន់ថាតើខ្លួនអាចធ្វើកិច្ចការងារបន្តសម្រាប់ភាពជាអ្នកដឹកនាំឬក៏អត់គឺអាស្រ័យលើការបដិញ្ញាឬក៏ការខិតខំប្រឹងប្រែងរបស់អ្នកទាំងពីរពេលនេះបើអ្នកទាំងពីរមិនព្យាយាមខិតខំឲ្យឈ្នះទេគឺអ្នកទាំងពីរបេក្ខជនណាមួយដែលមិនខិតខំឲ្យឈ្នះទេនោះគឺមានន័យថានឹងបាត់ឱកាសសម្រាប់ឈានទៅវគ្គបន្តហើយក៏ដូចជាបាត់ឱកាសក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិរបស់យើងបេក្ខជនទាំងពីរសុទ្ធតែមានសុទ្ធតែបានចូលរួមចំណែកក្នុងការជួយការកសាងសង្គមភាពជាអ្នកដឹកនាំនៅកម្ពុជាក៏ដូចជាពង្រីកកតេបណ្ឌិតភាពជាអ្នកដឹកនាំទោះបីជាអ្នកឈ្នះឬក៏អ្នកចាញ់ប៉ុន្តែអ្នកទាំងពីរសុទ្ធតែបានចូលរួមធ្វើកិច្ចការងារមានដ៏មានតម្លៃជាពិសេសនៅក្នុងវគ្គចុងក្រោយនេះគឺចូលរួមដោះស្រាយបញ្ហាមនុស្សគ្មានភាពឧស្សាហ៍ព្យាយាមនិងបញ្ហាមនុស្សគ្មានស្មារតីទទួលខុសត្រូវដែលជាបញ្ហាដ៏ស្រួចស្រាវបំផុតនៅក្នុងប្រទេសកម្ពុជារបស់យើងបច្ចុប្បន្នអញ្ចឹងពេលនេះគឺប្រកួតគ្នាដោះស្រាយបញ្ហាឡើងសូវផ្ដោតសំខាន់លើបដិសេធឬក៏គ្រប់គ្រងហើយសំខាន់តើដោះស្រាយធ្វើម៉េចឲ្យបានឬក៏ដោះស្រាយធ្វើម៉េចឲ្យបានល្អបំផុតទៅលើបញ្ហាទាំងពីរបញ្ហាទី1គឺបញ្ហាមនុស្សគ្មានភាពឧស្សាហ៍ព្យាយាមបញ្ហាទី2គឺបញ្ហាមនុស្សគ្មានស្មារតីទទួលខុសត្រូវដើម្បីកុំឲ្យខាតពេលសូមបេក្ខជនទាំងពីរត្រៀមក៏ដូចជាគណៈកម្មការទាំងអស់ត្រៀមឈានចូលដល់វគ្គទី1គឺជាវគ្គបញ្ជូនសារតើបេក្ខជនគ្រប់គ្រងនេះសូមទោសខណៈបេក្ខជនទី1ខណៈបេក្ខជនទី2តើបេក្ខជនទី1មានសារអ្វីដែលចង់និយាយបំផុតចំពោះបញ្ហាទាំងពីរបញ្ហាមនុស្សដែលគ្មានភាពឧស្សាហ៍ព្យាយាមនិងបញ្ហាមនុស្សដែលគ្មានស្មារតីទូខុសត្រូវសូមអញ្ជើញបេក្ខជនទី1ជាអ្នកចាប់ផ្ដើមមុនរយៈពេល3នាទីបាទជាបឋមខ្ញុំសូមតាមពិតមានក្តីរីករាយមែនតើព្រោះបងសុបត្តិដូចជាបងធំនៅក្នុងភូមិអញ្ចឹងគឺយើងរស់នៅក្នុងភូមិជាមួយគ្នាដូច្នេះអ្នកណាឈ្នះអ្នកណាចាញ់គឺអត់សំខាន់ទេព្រោះសំខាន់គឺយើងមានទស្សនៈរួមមួយធ្វើយ៉ាងម៉េចឲ្យសង្គមយើងជាពិសេសចាប់ដើមពីភូមិរបស់យើងនឹងឲ្យមានការរីកចម្រើនលូតលាស់និងសម្បូរសบายទាំងអស់គ្នាឈានដល់ប្រទេសជាតិរបស់យើងទៀតដូច្នេះខ្ញុំគិតថាអ្នកណាឈ្នះចាញ់មិនសំខាន់បាទ
ti mui dương mờ mù là hạt thật ta hạt ấy bàn quạt khai tới chia mà nục chờ bà pê khla mà nục chờ cứ đòi xa quạt ọt bàn dư thật ta hạt ấy có quạt trai ưu xa phụ bà pê lại quạt chờ quạt ách miên là bọt nhằm quạt ách miên tiết nạn nâu quạt ách miên chẳng cả nà mà nục ọt miên cô đau mùi chứ bạc lùa quạt ọt bàn quạt sơ khoa hay quạt ruột nơi khăn ông phiếp sốc khá đông mê nè sập bô sập bài hay chẳng quạt mình khoa lê bà được chứ nè dương trai tài chùm rung dương trai tài thua mách ai bà cô nô miên cô đào miên phiếp chưa chạy hay nâng miên phiếp chong miên bàn thua mách ai quạt rít chùm ra đi mùi ngay tới mùi ngay thaym tiệt bà được chứ nè cà đà ai quạt chùl thật ta anh quất quất nâng khai tới chiếc ấy bà sân bà quất phở rương đá khóc bìa vầy để quất phở quất phí chìm ủ xa khách khom xoay rốc trong này đăng hay nâng ca nghi ấy chỉ đào bà tí bì nét đại khoác ca được tu khó trời thật ta hát ấy bàn chỉ quất khoác ca được tu khó trời thật ta bê khla đời xa quất รวบรวมในขนมและคันสังกุมมวยได้เมียนเนทเฟอร์จุ่มนัวระหดจีพีเซ่โดยจากปกปดายได้กวาดเมียนจีพีเอฟทูถี่ไปคลักกวาดพลิกขลุ่นเฟอร์อ้อยโกนกวาดล่วงในขนมปาริยากะมวยได้กวาดได้ดุลกวาดอัดดังทัตตาเอาไว้ได้ข้อเอาไว้ได้เต๋อบ่าโดยเช่นดับใบอ้อยกวาดเมียนกาตัวข้อเต๋อเยิ้งเต๋อบ่งเรียนกวาดตั้งปีตุ้ยตั้งปีปอดจับกับนาดมาก็ยังเถื่อบรรจุนยังเถื่อบรรจุลซาสำคัญสำคัญยังเถื่ออันสิเพย์กวาดให้ยังเถื่อบรรดกกาตัวเขาเต๋อนั้นคือปีตุ้ยมาบ่ามันแมนในเป็ดกวาดทมให้ดังใดกวาดนี่ให้บานยังปัดดำดำใบยังเอากวาดมีกาตัวเขาเต๋อนั้นคือมันอาจียังเถื่อบรรดกกาตัวเขาเต๋อนั้นตั้งปีตุ้ยบ่าสมกุลบ่าเกี่ยวกับต่อเชิญโจดอไปกับชนทีปีแต่ตัวหนังกาดอสไลปัญหาแต่งปีหนึ่งได้คือปัญหามนุษย์ขมิ้นเพียบอุสาบชี้ยิ้มนั่งมนุษย์ได้ขมิ้นสมาได้อยู่ตัวคนเตยบ่าโลกมิ้นอยากไปใบในตีตาโลกเย่ไอ้ชมพูหนังกาดอสไลแต่เลปัญหาแต่งปีหนึ่งสมเชิญบ่าแต่สมอคุณในสมกรุบแต่งอคันนี้ให้ได้ทราบเป็นวิริยคลายเหมือนบานคลายมันเจ็บฉันขยมเตะตรงขยมส่งประเทศนบอดมาดองมวยมาดองมวยอันนี้คือถ้าขยมใจจุนเตะตรงจมวยนั่งประเทศนบอดมนุษย์ขมิ้นพิบุษาพิยิมบาดขยมส่งเลิกโยกตรุษใดใบบาดให้ป้องแนวตีนี้ได้ตีมวยคือตรุษใดปปุตจะออกมาชาในยืงโลกธาในโรคชั่วคือเชี่ยดำให้ในสกัดใดบินเนี่ยจังยืงแตงออกขณีแนวตีนี้ทั้งไงนี้เปลี่ยนจังตัวเองยังตรุษสับสายทอนี่ก็ปีพรัวเรื่องบินนี้อันตรายแทะคลุนกรอหลงงหลงเงิดหลงงแตงออกนี้คือโดยสารแต่โรคเชลจังดำไปดักรายปัญหานี่คือเตรียมบำบัดโรคเชลเช่นไปขนมครุ่นยังไงอ๋อแกงออกเนี่ยนิติมวยทีปีตุลสดายระบาดโลกตาวินสตันเชอร์เชลบาดคือเชียร์แนะนำเอาชนะสังคมโลกเลือกทีปีเลือกอดอลฮิตเลียบาดเฉลิมวยนั่งประเทศนี้ตั้งได้ยามริกังได้ไปแฟรงคลินเดอโรสเวลล์โลกธามนุษย์เยอะเหมือนแมนปัญญาหรือกำลังที่ได้ทั่วอ้อยมนุษย์อ้อชาคือการขัดคำแปลงป่ะนะจังกรมอานคลุนปัญญากรมอานคลุนเป็นกำลังนะคือยื่นหนังแคลคลุนกรอบท่านจะยื่นเหมือนปรังไพรยื่นหนังอ้อนบ่ยื่นเหมือนปรังไพรป่ะตีใบตรุษใดระบบสลัดจำบังมวยขนมประวัติศาสตร์พิบูลโลกคือชั่วโมงอเล็กซานเดอร์เดอะเกรทอเล็กซานเดอร์เดอะเกรทก็ท่าขมิ้นเปียธรรมนายเทวบาลได้ชมพูมนุษย์ได้เพียยิมจังบองพระองค์ในตีนี้เราแต่คอมเพียยิมบองเราแต่เพียยิมล่างเอาไว้แต่ทำไมถ้าเธอเหมือนบ้านกีธาทำไมยังเธอเหมือนบ้านดอยซาแต่ยังเหมือนตอนพี่ยิ้มไหมยังพี่ยิ้มคือยังเธอบ้านตีปีเตะตรงจมูกนั่งเหมือนนุ๊กขมิ้นสมาร์ตได้ตัวเขาเต้าบ่าลูกจอห์นซีแม็กซ์เวลล์ลูกมิ้นภาษาไทยครุบยางดักนองลูกนี้วิริจมร้านหรือกับวิออนทอยดอยซาเจเนตดักนอมบ่าดอยซาดักนอมจังสมาร์ตได้เต้าเจงปีเนตดักนอมเฮเวติกาพิบเจเนตดักนอมทั้งไงนี่คือเชียร์กาบันดอกสมาร์ตได้ดอกสักกำมวยหายเวียนนั่งคลายตัวจิตสมาร์ตได้ได้ร่วมมันสลับยังหายสมาร์ตได้อามาตะบองพ่อองค์ผมเชื่อถ้าบองพ่อองค์ได้โชว์รูมไงที่เทวบาลพัดเจ้าเทวบาลนี่
บ่าบ่เกสราวชิริวพิบจีเนี่ยดักน้อมกินในเย่บ้านมิ้นในทาเวียนมิ้นมนุษย์เทือบ้านกรอนแต่ยื่นเหมือนตอนบานเทือแต่ปนอเฮ้บ่าโดยฉะนั้นยังเตารวมขณีชีสมาระได้ฉันนำกล้าวมาเอาปิ้งชาอันนั้นต้องเอาความตรอดรัฐาลิดดิ้งดำไปบนดอกสมาระได้เพียบเจเนียดังน้อมบ่าเพื่อเอายืนริจมรันตีปีสมาระได้มวยสำคัญนะระบอบอติตะประเทศนี้ทำได้อย่างไรบ่าโลกจอห์นเอฟเคนเนดีโลกท้าสังกุมมวยมาช่วยเนี่ยกรอบบ้านสังกุมลูกกบมันอากาปีเนี่ยมีนบ้านได้โอเคบ่าจังยืนเจเนียเมียนกาตัวคอเตอร์มวยสำคัญแมนเทนคือดำไปช่วยเนี่ยกรอไอเมียนหายยืงเนี่ยเจ้ามีการตัวตัวเขาเตรียมมวยเราสำคัญดำไปช่วยเนี่ยลงงงเอาเจ้าโดยยืงบ้านสมอคุณบ่าเชียนโจดอกาดอสไลปัญญาหนังได้ยังสมเลิกโจดอปัญญาหาได้แต่ตัวตัวหนึ่งตั้งปีนี้เอาไว้ได้เจียไปกับจนทีปีคือในยีหาไปโดยเจียสรัวมีนิทามโรคเชลรูปมนุษย์สาคือดอยสาโรคเชลดักนำโรคหนึ่งแต่ให้ปัญหาสมาดายมันตัวคอเตอร์คือดอยสาแต่ยังมันตอนมันดอกสมาดายรบเนี่ยดักน้อมหรือก็มันดอกสมาดายได้ยังช่วยขณีตัววิ่งตัวเมาปัจจัยขนมส่งกุ้งบ่อยังกันแต่รีจำราเนื้อเพียบดายมันตัวคอเตอร์นั่งกันแต่การเพียบเชลนั่งคือกันแต่การจังคมส้มเอาไปกับจนตีปีนั้นดอสไลแต่มุ้ยตะเลเรื่องมนุษย์ได้ขมิ้นปัญหาตัวเขาเต๋อให้ไปกับจุนตีมุ้ยคือดอสไลแต่มุ้ยคือเรื่องมนุษย์ได้ขมิ้นพิบอุษาพิเชียมสับตอนมินิทำหมันยืนตัวเต๋อและเรื่องโฟกัสดำไปทาตัวอ้อนโยมุ้ยตะเลประเทศปัญหาข้างเหลือปัญหามนุษย์ได้ขมิ้นพิบอุษาพิเชียมให้ตีปีคือខាងទី2អញ្ចឹងសូមរយៈពេល3នាទីពន្យល់ធ្វើការដោះស្រាយធ្វើម៉េចដើម្បីឲ្យយើងអាចទទួលដោះស្រាយបញ្ហាដែលគ្មានមនុស្សដែលគ្មានស្មារតីទូទៅបានសូមអញ្ជើញបាទអរគុណលោកគ្រូកាពិតទ្រឹស្ដីកើតចេញពីការអនុវត្តហើយការអនុវត្តគឺកើតចេញពីទ្រឹស្ដីហើយអញ្ចឹងកាលណាទ្រឹស្ដីមាននិយាយហើយប្រកាសជាមានការអនុវត្តហើយបានទ្រឹស្ដីនឹងអាចទៅសេបានណាជាក់ស្ដែងនេះហើយមែនតែនទៅខ្ញុំចង់សម្ដៅទៅលើបងប្អូនច្រើនជាងណាគេហើយសំបីតែប្រសងដែលមកសំដាប់នៅពេលនេះក៏ព្រះអង្គក៏តាំងខ្លួនតែជាពុទ្ធជនដែរបានព្រះអង្គមកស្វែងយល់គេអញ្ចឹងខ្ញុំសូមខ្ញុំកណាខ្ញុំសូមអនុញ្ញាតដោះស្រាយមូលហេតុដែលយើងអត់ទទួលខុសត្រូវយើងឧទាហរណ៍ថាដែលយើងមិនទទួលខុសត្រូវទៅលើការងារដែលប្រើកម្លាំងសាមញ្ញដោយសារតែយើងអត់មានកម្លាំងកាយគេបាទអញ្ចឹងដើម្បីដោះស្រាយទៅលើការងារដែលប្រើកម្លាំងគឺថាយើងត្រូវធ្វើការហាត់ប្រាណធ្វើពលកម្មបាទណាកសាងកាយសម្បត្តិយើងឲ្យមាំណានៅពេលនោះគឺយើងលែងខ្ជិលហើយពីព្រោះមនុស្សយើងជួនកាលខ្ជិលធ្វើការងារខ្លាំងដោយមិនមានកម្លាំងប៉ុន្តែបើសិនជាយើងស្ដារកម្លាំងមកយើងបានហើយហើយដូចលោកជំទាវឃីមចម្រើនបាទមានវត្តមាននៅទីនេះស្រាប់អញ្ចឹងបានយើងប្រើពាក្យថាយុវៈនីតិសម្បត្តិបាទណាយុវៈនីតិសម្បត្តិសុំតើប្រធានបទរបស់លោកដោះស្រាយគឺមនុស្សគ្មានបញ្ហាគ្មានការទទួលខុសត្រូវបាទស្មារតីទទួលត្រូវអូខេបាទគ្មានស្មារតីទទួលខុសត្រូវបាទត្រូវហ្នឹងគឺដោយសារតែនឹកគាត់បាត់បង់កម្លាំងកាយហ្នឹងឯងបាទអញ្ចឹងបានយើងធ្វើយុវៈនីតិសម្បត្តិគឺថាយើងស្ដារកាយសម្បត្តិរបស់គាត់ដើម្បីឲ្យគាត់មានការទទួលខុសត្រូវឡើងវិញបើមិនអញ្ចឹងទេគឺថាគាត់ទម្រុនហើយបាទគាត់ទម្រុនហើយណាអាហ្នឹងទី1បាទហើយទី2គឺថាយើងត្រូវកសាងបាទនៅកម្លាំងចិត្តណាឲ្យគាត់បាទនៅកម្លាំងចិត្តឲ្យគាត់ការពុតកម្លាំងចិត្តកើតនៅក្នុងសង្គមគ្រួសារយើងគេបាទកើតនៅក្នុងសង្គមគ្រួសារយើងមនុស្សដែលមានការលើកទឹកចិត្តគឺធ្វើឲ្យមនុស្សកាន់តែទទួលខុសត្រូវហើយបើសិនជាមនុស្សឲ្យគេបំបាក់ទឹកចិត្តគាត់គឺគាត់នឹងរលាយហើយនៅការទទួលខុសត្រូវគេបាទហើយខ្ញុំជឿថាទាំងគណៈកម្មការដែលទទួលខុសត្រូវក្នុងការវាយតម្លៃនេះគឺត្រូវបានទទួលការគោរពនិងការសរសើរកោតសរសើរមែនទែនហើយបានអាដៃមកទទួលខុសត្រូវក្នុងការងារនេះបើសិនជាមិនទទួលបានការគោរពការសរសើរទេមិនមកទទួលខុសត្រូវទេអានេះគឺជារឿងមួយដែលខ្ញុំអាចបង្ហាញមួយទៀតបាទហើយទី2មនុស្សជួនកាលការពិតមិនមែនមិនទទួលខុសត្រូវទេក៏ប៉ុន្តែដោយខ្លួនគ្មានបញ្ញានឹងទៅទទួលខុសត្រូវបាទណាអញ្ចឹងត្រូវបង្កើនបញ្ញាវិធីបង្កើនបញ្ញាខ្ញុំជូន4បាទដើម្បីឲ្យមានបញ្ញាហើយទទួលខុសត្រូវខ្ពស់លើការងារ
ទី1ផ្នែកយើងទាំងគូមើលរឿងដែលត្រូវអានរឿងដែលត្រូវយើងនឹងទទួលខុសត្រូវគេបើអានរឿងខុសទទួលខុសហើយបើអានរឿងត្រូវគឺទទួលត្រូវទី2យើងមានតិចមកគូស្ដាប់រឿងដែលត្រឹមត្រូវស្ដាប់បានរឿងត្រូវគឺទទួលខុសត្រូវស្ដាប់បានរឿងខុសអត់ទទួលខុសត្រូវគេមាត់យើងពេលយើងនិយាយយើងត្រូវទទួលខុសត្រូវបាទអរគុណបាទសូមជាបន្តសូមអញ្ជើញបេក្ខជនទី1សូមអញ្ជើញបាទខ្ញុំគិតថាមុននឹងយើងអាចរកដំណោះស្រាយដើម្បីជួយគាត់បានយើងត្រូវដឹងពីឫសគល់នៃមូលហេតុថាតើហេតុអីបានជាគាត់ខ្ជិលបាទហើយមនុស្សគឺខ្ជិលយើងមានខ្ជិលច្រើនខ្ជិលរៀនខ្ជិលធ្វើការខ្ជិលអញ្ចឹងអាខ្ជិលហ្នឹងគឺយើងមានខ្ជិលច្រើនជាក់ស្ដែងកាលដែលខ្ញុំនៅទូចដូចខ្ញុំជម្រាបបងប្អូនខាងដើមអញ្ចឹងខ្ញុំខ្ជិលរៀនណាស់ម្ដាយខ្ញុំជាអ្នកជំរុញខ្ញុំក៏ប៉ុន្តែនៅពេលដែលគាត់ជំរុញខ្ញុំហើយនៅពេលដែលគាត់ព្យាយាមពន្យល់ឲ្យខ្ញុំយល់ថាការរៀនហ្នឹងវានឹងជួយខ្ញុំឲ្យចាកផុតពីភាពក្រីក្រនឹងជួយខ្ញុំឲ្យអាចជួយមនុស្សផ្សេងទៀតបានក្រុមគ្រួសារផ្សេងទៀតបាននៅពេលនោះខ្ញុំអាចយល់នៅពេលដែលខ្ញុំយល់ហើយការរៀនសូត្រគឺជាចំណងចិត្តគឺជារឿងមួយដែលខ្ញុំខ្វះអត់បានដូច្នេះខ្ញុំគិតថាសំខាន់ណាស់ដែលយើងត្រូវយល់ពីឫសគល់នៃមូលហេតុហើយយើងត្រូវស្វែងរកដំណោះស្រាយឲ្យត្រូវទៅនឹងឫសគល់នៃមូលហេតុនោះព្រោះនៅពេលនេះគឺយើងមិនអាចដោះស្រាយបញ្ហាមនុស្សខ្ជិលរាប់រយរាប់ម៉ឺននាក់រាប់លាននាក់បានទេបើយើងអត់យល់ពីបញ្ហាឫសឬក៏គល់ដែលបង្កទៅដល់គាត់បាទមួយទៀតជាក់ស្ដែងបុគ្គលិករបស់ខ្ញុំមួយកាលដែលគាត់ចូលមកធ្វើការដំបូងគាត់ជាមនុស្សឆ្លាតមែនទែនគាត់ពូកែក៏ប៉ុន្តែគាត់ធ្វើការរៀងខ្ជិលមានន័យថាគាត់អត់សូវគោរពម៉ោងគាត់ជួយម្ដាយម្ជើងគឺគាត់ធ្វើការលឿនហើយគាត់ថាអ្វីដែលគាត់ដាក់មកហ្នឹងគឺយើងមើលទៅគឺគាត់អត់បានផុតអាកម្លាំងរបស់គាត់ទាំងកម្លាំងកាយកម្លាំងចិត្តហ្នឹងឲ្យអស់ហែបើគាត់ដាក់ឲ្យអស់គឺគាត់អាចទទួលបានផលលើសនឹងទៀតខ្ញុំបានជជែកជាមួយគាត់សួរនាំគាត់ដោយសារមូលហេតុអីបានជាគាត់អត់សូវយកចិត្តទុកដាក់គាត់ខ្ជិលមូលហេតុដែលគាត់ខ្ជិលហ្នឹងគឺទី1គាត់អត់ដឹងថាតើការងារហ្នឹងនឹងនាំគាត់ទៅដល់ណាទេបាទអញ្ចឹងរឿងនេះគឺសំខាន់មែនតើដែលយើងត្រូវធ្វើឲ្យមនុស្សយល់ថាតើអ្វីដែលគាត់កំពុងធ្វើនេះនឹងនាំគាត់ទៅដល់ណាបន្ទាប់ពីយើងជជែកបុគ្គលិករបស់ខ្ញុំម្នាក់នោះឥឡូវគឺគាត់ខ្លាយទៅជាបុគ្គលិកឆ្នើមមួយដែលជួយការងារខ្ញុំបានច្រើនមែនតើដូច្នេះមានន័យថាតើតើយើងដឹងពីឫសគល់យើងដឹងពីឫសគល់នៃបញ្ហានឹងបានយើងអាចរកដំណោះស្រាយមួយដែលធ្វើការកែប្រែគាត់បានបាទដូច្នេះមនុស្សគឺយើងអាចធ្វើការកែប្រែបានទាំងអស់បាទព្រោះមនុស្សសមត្ថភាពរបស់មនុស្សគឺខ្លាំងណាស់អត់មានដែនកំណត់ទេបាទសូមអរគុណបាទឥឡូវនេះយើងឈានទៅដល់ចំណុចមួយដែលសំខាន់ខ្ញុំដីសារថាអំបញ្មិញខាងបេក្ខជនទី1បានដោះស្រាយទៅលើបញ្ហាមនុស្សខ្ជិលហើយបេក្ខជនទី2បានដោះស្រាយទៅលើបញ្ហាមនុស្សដែលគ្មានស្មារតីទទួលខុសត្រូវឥឡូវនេះខ្ញុំចង់សុំឲ្យខាងបេក្ខជនទី1វិញម្ដងថាបើសិនជាថ្ងៃនេះលោកជាអ្នកដឹកនាំជាតិតើគោលនយោបាយស្អីមួយដែលលោកដាក់ដើម្បីដោះស្រាយបញ្ហាមនុស្សដែលគ្មានស្មារតីទទួលខុសត្រូវហើយចំណែកបេក្ខជនទី2បើសិនជាថ្ងៃនេះលោកក៏ជាអ្នកដឹកនាំជាតិមួយហើយអញ្ចឹងពេលដែលលោកឡើងធ្វើការដឹកនាំជាតិលោកប្រឆាំងនឹងមិនចង់ឃើញនឹងមនុស្សដែលគ្មានភាពឧស្សាហ៍ព្យាយាមអញ្ចឹងលោកបង្កើតគោលនយោបាយអីមួយដើម្បីដោះស្រាយរឿងហ្នឹងសូមនិយាយតែ1នាទីឬក៏2មកស្រឡាញ់បាទអូខេស្រឡាញ់លោកគ្រូស្រឡាញ់ខ្ញុំមកនិយាយមួយខ្ញុំនិយាយមួយស្រឡាញ់ពីរខ្ញុំនិយាយពីរគេបាទអូខេគណៈកម្មការឲ្យ1នាទី2អូខេអញ្ចឹងគំទោបអីថ្ងៃនេះបានឱកាសឲ្យគណៈកម្មការឡើងហ៊ាននិយាយថាម៉ោង8ហេបើម៉ោង8បានឡើងហ៊ានអូខេអញ្ចឹងសុំ2នាទីណា
តើបេក្ខជនទាំងពីរមួយណាចង់និយាយមុនខ្ញុំមុនសុំមុនបាទសុំមុនចុះសុំជួយចុះបាទអឺដោយសារខ្ញុំមានពេល2នាទីគឺតែខ្ញុំលើកឧទាហរណ៍ពីប្រទេសពីរបាទប្រទេសសង្ហបុរីនិងប្រទេសចិនក្រោមការដឹកនាំរបស់លោកលីគ្វាន់យូហើយនិងក្រោមការដឹកនាំរបស់លោកតេងសាវពីងអឺលោកលីគ្វាន់យូគឺជាអតីតបៃតាជាតិមួយដែលធ្វើឲ្យប្រជាជនសង្ហបុរីខ្លាយទៅជាប្រជាជនដែលឧស្សាហ៍ព្យាយាមមែនតើបាទអញ្ចឹងការពិតប្រជាជនដែលមានឧស្សាហ៍ព្យាយាមការពិតកើតចេញមកពីអីបាទគឺទី1គឺថាចេញមកពីយើងសិលធម៌ទី2ចេញមកពីសុជីវធម៌ហើយនឹងទី3ចេញមកពីវិន័យអញ្ចឹងកាលណាប្រជាជនមានសិលធម៌មានសុជីវធម៌មានវិន័យគឺថាមនុស្សឧស្សាហ៍បាទហើយអញ្ចឹងបើឲ្យខ្ញុំធ្វើជានាយករដ្ឋមន្ត្រីនៃប្រទេសនេះគឺថាខ្ញុំត្រូវពង្រឹងរឿងសិលធម៌សុជីវធម៌ហើយនឹងវិន័យបាទហើយនឹងការគោរពច្បាប់ពីព្រោះកាលណាបើយើងគោរពច្បាប់ទៅវាដែលមានប្រយោជន៍គឺយើងនឹងឧស្សាហ៍គោរពហើយតែបើសិនជាគោរពទៅអត់ប្រយោជន៍តែខ្ជិលគោរពណាបាទអាហ្នឹងគឺទី1ទី2ខ្ញុំលើកឧទាហរណ៍អំពីនៃការស្ដារសេដ្ឋកិច្ចចិនបាទរបស់លោកតាំងសាវពីងបាទជនជាតិចិនដែលមាន1400លានអ្នករាល់ថ្ងៃនេះបាទកាលពីឆ្នាំ1975បាទជនជាតិចិនគេថាចិនគឺជាជំងឺអាស៊ីដោយសារជនជាតិចិននេះគឺខ្ជិលខ្លាំងណាស់បាទហើយប្រទេសចិនគឺមានសេដ្ឋកិច្ចអន់ថយមែនទែនតើលោកតេងសឺពីងគាត់ដោះស្រាយបញ្ហាមនុស្សឆ្លាតហ្នឹងបាទមនុស្សឧស្សាហ៍ព្យាយាមហ្នឹងយ៉ាងម៉េចហើយខ្ញុំមានគំនិតហ្នឹងបាទហើយសិភៅហ្នឹងក៏សរសេរដោយលោកគ្រូហៅច័ន្ទរដ្ឋាហ្នឹងដែរណាអ្នកស្រាវជ្រាវខ្ញុំគាត់តែរៀនតាមលោកគ្រូទេបាទគឺរបៀបដែលគាត់ដោះស្រាយហ្នឹងគឺថាมันមានអីស្មុគស្មាញទេបាទមានគាត់ស្រុតធ្វើស្របពាក្យមកឃ្លាគេថា people respond to incentive មនុស្សឆ្លើយតបនឹងការលើកទឹកចិត្តនឹងការឲ្យរង្វាន់ទេអញ្ចឹងគាត់លុបបំបត្តិអាសមោហភាពមិនអញ្ចឹងហីបាទគាត់លុបសម្បត្តិមោហភាពបើអ្នកឆ្លាតក៏បានប៉ុណ្្នឹងអ្នកល្ងងក៏បានប៉ុណ្្នឹងចាំបាច់មានអ្នកឆ្លាតមានប្រយោជន៍អីដូច្នេះយើងត្រូវផ្ដល់ផលប្រយោជន៍ឲ្យអ្នកឆ្លាតនិងអ្នកបកកែបាទអរគុណបាទអូខេជាបន្តសូមអញ្ជើញបេក្ខជនទី1សូមអញ្ជើញបាទអញ្ចឹងយើងកលេចមើលពាក្យការទទួលខុសត្រូវមានន័យថាទទួលខុសហើយក៏ទទួលត្រូវដែរបាទដូច្នេះគោលនយោបាយដែលយើងត្រូវដាក់ខ្ញុំគិតថាសំខាន់ណាស់ទី1ចំពោះអ្នកដែលធ្វើខុសពួកការទទួលខុសមានន័យថានៅពេលដែលគាត់ធ្វើខុសថាតើគាត់នឹងត្រូវបានពិន័យយ៉ាងដូចម្តេចហើយដើម្បីដឹងថាតើគាត់ធ្វើខុសឬក៏គាត់ធ្វើត្រូវយើងត្រូវតែមានការវាស់វែងមួយដ៏ត្រឹមត្រូវអញ្ចឹងយើងត្រូវតែមានគោលនយោបាយរបស់យើងបង្ហាញថាតើក្នុងតំណែងមួយថាតើបើគាត់ធ្វើខុសវាយ៉ាងម៉េចគាត់ធ្វើត្រូវយ៉ាងម៉េចអញ្ចឹងការចែងនេះជារឿងដែលសំខាន់មែនតើពុទ្ធដើម្បីយើងវាស់វែងបើគាត់ធ្វើខុសយើងត្រូវតែពិន័យគាត់ត្រូវតែទទួលការពិន័យបើអ្នកធ្វើខុសមិនពិន័យថាតើមានអ្នកណាដែលគេចង់ធ្វើត្រូវដូច្នេះខ្ញុំគិតថាការដែលយើងមានវិន័យហើយយើងមានយន្តការច្បាស់លាស់មួយជាពិសេសប្រព័ន្ធតឡាការមួយដែលយើងអាចដឹងនៅពេលដែលអ្នកធ្វើខុសគឺមានការកាត់សេចក្តីដោយសក្ដិថាគាត់នឹងមានបញ្ហាតូចទោសតូចឬក៏ទោសធំបាទមួយទៀតការធ្វើត្រូវព្រោះបើយើងមើលយើងដាក់តែពីនៃអ្នកដែលធ្វើខុសដោយយើងអាចបានលើកទឹកចិត្តអ្នកធ្វើត្រូវនោះនឹងមិនមានអ្នកដែលចង់ធ្វើត្រូវទេបាទដូច្នេះយើងត្រូវលើកទឹកចិត្តអ្នកដែលគាត់ធ្វើត្រូវដូច្នេះខ្ញុំគិតថាយើងត្រូវមានរង្វាន់លើកទឹកចិត្តបងលើកប្រទេសសិង្ហបុរីប្រទេសសិង្ហបុរីគឺរដ្ឋមន្ត្រីឬក៏បុគ្គលិកមន្ត្រីជការគឺគេហ៊ានផ្ដល់ប្រាក់ខែដូចនឹងវិស័យឯកជនមានន័យថាប្រាក់ខែច្រើនបើគាត់ធ្វើល្អគាត់ធ្វើឲ្យមានការរីកចម្រើននៅក្នុងស្ថាប័នដែលគាត់ទទួលខុសត្រូវគាត់អាចមានរង្វាន់លើកទឹកចិត្តដូច្នេះនៅក្នុងក្រុមហ៊ុនក៏យើងមានដូច្នេះដែរបាទសូមអរគុណបាទឈានដល់វគ្គបញ្ចប់សូមឲ្យបេក្ខជនទី1ធ្វើការសរុបខ្លឹមសារទៅលើការដោះស្រាយលើបញ្ហាទាំងពីរបញ្ហាមនុស្សដែលគ្មានភាពឧស្សាហ៍ព្យាយាមនិងបញ្ហាមនុស្សដែលគ្មានស្មារតីទូខុសត្រូវលោកមានរយៈពេល3នាទីសរុបខ្លឹមសាររបស់លោកបាទសូមអរគុណដំបូងខ្ញុំសូមលើកអ្នកដែលគាត់ខ្ជិលបាទនិយាយសាមញ្ញអញ្ចឹងអ្នកដែលគាត់ខ្ជិលដូចខ្ញុំលើកខាងដើមអញ្ចឹង
ើជួនកាលដោយសារគាត់អត់ដឹងថាតើហេតុអីក៏គាត់ត្រូវឧស្សាហ៍បើគាត់ខ្ជិលគាត់មានបាយញ៉ាំគាត់មានកន្លែងនៅគាត់មានពេលដើរលេងគាត់ហើយពោះខ្ជិលស្រួលបងប្អូនគាត់តែខ្ជិលស្រួលទេបាទខ្ជិលស្រួលដោយសារខ្ជិលគឺយើងអត់នេះក៏ប៉ុន្តែជាលទ្ធផលបើគាត់ខ្ជិលជីវិតរបស់គាត់ប្រកបជាអាចភាគច្រើនគឺមានការលំបាកដូច្នេះយើងត្រូវរឫសគល់ហើយដោយតែខ្ញុំលើកផ្ទាល់ខ្លួនមកខ្ញុំអញ្ចឹងកាលដែលខ្ញុំនៅក្មេងខ្ញុំខ្ជិលរៀនដោយសារខ្ញុំអត់ដឹងថាតើរៀននោះវានឹងបានទៅជាស្អីហេតុអីក៏ត្រូវរៀនបើមិត្តភក្តិខ្ញុំទៅខ្វិលគោសបាយស្អីអញ្ចឹងកាលណាយើងអត់យល់ពីទិសដៅធំរបស់យើងគឺពេលនោះយើងអត់ដឹងថាតើយើងត្រូវឧស្សាហ៍ដើម្បីអ្វីនោះទេបាទអញ្ចឹងកត្តាផ្សេងផ្សេងគ្នាមនុស្សផ្សេងផ្សេងគ្នាគឺមានមូលហេតុផ្សេងផ្សេងគ្នាដែលធ្វើឲ្យគាត់ខ្ជិលដូចបុគ្គលិកអញ្ចឹងពេលខ្លះបើយើងអត់ដឹងថាតើគាត់អត់ដឹងថាតើគាត់ខំនឹងបានអ្វីទេអញ្ចឹងប្រហែលជាគាត់ពិបាកនឹងខំបាទដូច្នេះយើងជាអ្នកដឹកនាំយើងត្រូវតែធ្វើម៉េចជំរុញឲ្យបុគ្គលិករបស់យើងឬក៏ឲ្យមានការយល់ទលំទលាយពីគោលដៅដែលយើងចង់បានបាទតកតងទៅនឹងការទទួលខុសត្រូវដូចខ្ញុំនិយាយមកអញ្ចឹងគឺយើងត្រូវតែមានប្រព័ន្ធនៅក្នុងការវាស់វែងថាតើគាត់ធ្វើយ៉ាងម៉េចខុសគាត់ធ្វើយ៉ាងម៉េចត្រូវហើយបើគាត់ខុសថាតើគាត់ត្រូវទទួលពីនៃយ៉ាងដូចប្រដេចយើងត្រូវមានយន្តការនៅក្នុងការត្រួតពិនិត្យពួកបើយើងគាត់តែបង្កើតគោលការណ៍ហើយយើងអត់មានយន្តការដើម្បីត្រួតពិនិត្យថាតើការធ្វើខុសការធ្វើត្រូវនឹងយ៉ាងដូចប្រដេចគឺយើងពិបាកនឹងធ្វើការវាស់វែងនៅពេលដែលបុគ្គលមួយធ្វើខុសគឺយើងត្រូវតែមានវិន័យយើងត្រូវតែធ្វើម៉េចឲ្យគាត់មានការទទួលខុសត្រូវបាទអញ្ចឹងគឺគាត់ត្រូវតែប្រឈមទៅនឹងមានការដាក់ទណ្ឌកម្មទណ្ឌទោសបាទហើយផ្ទុយទៅវិញប្រសិនបើគាត់ធ្វើត្រូវគឺយើងត្រូវតែមានរង្វាន់លើកទឹកចិត្តយើងត្រូវតែជំរុញគាត់ឲ្យគាត់ធ្វើឲ្យកាន់តែត្រឹមត្រូវឲ្យបានកាន់តែល្អបន្ថែមទៀតបាទជារួមខ្ញុំគិតថាមនុស្សទាំងអស់គឺយើងអាចធ្វើការកែប្រែបានទាំងមនុស្សខ្ជិលទាំងមនុស្សដែលគ្មានការទទួលខុសត្រូវសំខាន់យើងត្រូវឲ្យគាត់យល់ឲ្យបានច្បាស់ថាតើការដែលគាត់ធ្វើនេះវាអាចនឹងនាំគាត់ទៅដល់ទីណាបាទអញ្ចឹងខ្ញុំសូមបញ្ចប់ចំណងសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនទី1សូមជាបន្តទៅបេក្ខជនទី2សូមធ្វើការសរុបខ្លឹមសារដោះស្រាយបញ្ហាមនុស្សគ្មានភាពឧស្សាហ៍ព្យាយាមនិងបញ្ហាមនុស្សដែលគ្មានស្មារតីទទួលខុសត្រូវលោកមានរយៈពេល3នាទីបាទអរគុណហើយការពិតខ្ញុំសឹងតែមិនចាំបាច់ប្រើពេលដល់3នាទីទេដើម្បីដោះស្រាយបញ្ហានេះប៉ុន្តែយើងត្រូវតែគេហៅថាប្រើរបស់ឲ្យអស់ពីប្រយោជន៍របស់វាអញ្ចឹងបើគេឲ្យ3យើងត្រូវនិយាយ3មែនតើមានពាក្យតែ2ម៉ាត់ទេនៅក្នុងនេះបាទពាក្យមួយម៉ាត់គឺធ្វើឲ្យមនុស្សឧស្សាហ៍ព្យាយាមហើយនឹងពាក្យមួយម៉ាត់ធ្វើឲ្យមនុស្សទទួលខុសត្រូវពាក្យឧស្សាហ៍ព្យាយាមការពិតយើងមើលពីភាសាអង់គ្លេសមកវិញយើងហៅថា industrialize បាទប្រែថាឧស្សាហកម្មអញ្ចឹងដំណោះស្រាយដើម្បីឲ្យប្រទេសកម្ពុជានេះប្រជាជននឹងឧស្សាហ៍ព្យាយាមគឺរដ្ឋាភិបាលត្រូវពង្រឹងវិស័យឧស្សាហកម្មនេះពីព្រោះបើសិនជាយើងមិនពង្រឹងវិស័យឧស្សាហកម្មទេមនុស្សទទួលប្រយោជន៍ពីការធ្វើការនឹងវាបានទាបពេកហើយទៅខំមកប្រកាសយកអីបើខំឲ្យបានលុយបន្តិចទៅមួយហ្នឹងនេះបាទប៉ុន្តែនៅពេលដែលឧស្សាហកម្មសុំផ្ទះដៃមួយសិនបាទហើយនៅពេលដែលឧស្សាហកម្មវារីកចម្រើនមនុស្សខំយើងមើលដូចជប៉ុនមិនខំម៉េចអាមេរិកខំម៉េចអាឡម៉ង់ខំម៉េចហើយមិនខំម៉េចមិនអាសាម៉េចបើលោកគេធ្វើ8ម៉ោងគេបានលើសយើងធ្វើមួយខែទៀតនោះអញ្ចឹងគេឧស្សាហ៍ឃើញហើយយើងមកខ្ជិលដោយសារតែប្រទេសយើងឧស្សាហកម្មវាមិនជឿនលឿនបាទអញ្ចឹងទី1ពង្រឹងវិស័យឧស្សាហកម្មទី2បាទយើងរៀនពីភាសាអង់គ្លេសមកវិញបាទការទទួលខុសត្រូវការពិតការទទួលខុសត្រូវនេះពាក្យរបស់គេតែម្ដងគឺការពិត responsibility ពាក្យថា responsibility វាកាត់មកពីពាក្យថា ability to respond សមត្ថភាពនៃការឆ្លើយតបហើយអញ្ចឹងយើងត្រូវគិតថាមនុស្សដែលមិនទទួលខុសត្រូវមកពីមនុស្សនោះវាអត់សមត្ថភាពមិនអញ្ចឹងមនុស្សអត់សមត្ថភាពឲ្យទៅទទួលខុសត្រូវអ្ហ្មិចវាអត់ដឹងថាអានឹងធ្វើម៉េចអីម៉េចផងហ្នឹងអញ្ចឹងយើងត្រូវពង្រឹងវិស័យអប់រំបណ្ដុះបណ្ដាលវិជ្ជាជីវៈមិនអញ្ចឹងហើយការពិតនៅក្នុងនេះបាទសូមគោរពជាថ្មីម្ដងទៀតដោយសារយើងមានបណ្ឌិតមកចូលរួមច្រើនដែរ
អញ្ចឹងខ្ញុំក៏សូមអំពាវនាវតែម្ដងយកវេទិកានេះអំពាវនាវតែម្ដងដើម្បីឲ្យមនុស្សទទួលខុសត្រូវត្រូវពង្រឹងសមត្ថភាពមនុស្សมันអាចទៅបង្ខំអ្នកល្ងងឲ្យទទួលខុសត្រូវទេបើអត់ដឹងធ្វើអ្វីផងទៅបង្ខំអ្ហ្មងបាទណាអញ្ចឹងគឺថាត្រូវតែពង្រឹងសមត្ថភាពមនុស្សហើយមនុស្សកាន់តែមានសមត្ថភាពកាន់តែសកម្មហេបាទហើយការពិតបើសិនតែឲ្យខ្ញុំបញ្ចប់ត្មងគឺការពិតរឿងឧស្សាហ៍ព្យាយាមនិងរឿងការទទួលខុសត្រូវនេះគឺជារឿងតែមួយហេបាទរឿងអូននិងបងគឺរឿងតែមួយហេបាទណាគឺរឿងតែមួយទេហេមនុស្សណាក៏ដោយឲ្យតែមានប្រយោជន៍ឧស្សាហ៍ព្យាយាមឲ្យទទួលខុសត្រូវណាស់ហើយបើអត់ប្រយោជន៍អត់ទេរឿងឧស្សាហ៍ព្យាយាមហើយអត់ទទួលខុសត្រូវទេបាទនេះខ្ញុំជឿច្បាស់តែម្ដងហើយខ្ញុំស្រាវជ្រាវស៊ីជម្រៅហើយខ្ញុំអភិវឌ្ឍក្រុមហ៊ុនរបស់ខ្ញុំមកបានហើយខ្ញុំធ្វើឲ្យមនុស្សខ្ញុំទទួលខុសត្រូវហើយមនុស្សខ្ញុំឧស្សាហ៍ព្យាយាមដែលគេថាខ្មែរខ្ជិលខ្ញុំធ្វើឲ្យឧស្សាហ៍បានគេថាខ្មែរអត់ទទួលខុសត្រូវខ្ញុំធ្វើបានដោយសារតែខ្ញុំចូលលើគោលការណ៍នេះបាទសូមអរគុណបាទអរគុណសម្រាប់ទាំងពីរសូមមេត្តាចូលមកកណ្ដាលហើយជួយអហើយថ្ងៃនេះពិតជាកិត្តិយសមែនទែនដែលគូទាំងពីរមានឱកាសបានឈានដល់វគ្គប្រាច់ប្រតហើយទោះបីជាលទ្ធផលយ៉ាងណាគូទាំងពីរបានបញ្ចេញអស់នូវសមត្ថភាពនិងសក្តានុពលរបស់ខ្លួនមកនេះមិនមែនជាងៀបត្រង់ចុះថាមិនមែនត្រឹមតែជាគណៈកម្មការទេជាអ្នកមកស្រូបយកចំណេះដឹងផងដែរអឺសូមនេះជួយយើងក្រោយគាត់តិចទៅអមខាងក្រោយបន្តិចខ្ញុំអឺចាចាអរគុណខ្ញុំសប្បាយមែនទែនប៉ុន្តែចង់ចូលរួមបន្តិចចាចូលរួមនឹងពីសំណួរនៅវគ្គទី3អ្នកនឹងខ្លាចជាមេដាបេដាជាតិបើអ្នកធ្វើខ្លួនជាឪពុកម្ដាយនៃមនុស្សជាតិពាក្យថាមនុស្សជាតិមួយម៉ាត់នោះវាធ្វើឲ្យខ្ញុំរំភើបហើយនឹកដល់អ្នកដែលបានខ្លាចខ្លួនរួចទៅហើយជាមេដាបេដាជាតិនោះពាក្យថាមនុស្សជាតិគឺការទទួលស្គាល់នៅតម្លៃរបស់មនុស្សចាដោយមិនមានការរើសអើងអត់មានរើសអើងជាតិពូជសាសន៍អត់មានរើសអើងអ្នកមានអ្នកក្រទេគឺអង្គក្រាលមេត្តាធម៌ករណាមុទិតាឧបេក្ខាដល់មនុស្សគ្រប់គ្នាទាំងអស់ហើយមកទល់ដល់ពេលនេះយើងទាំងអស់គ្នាក៏បានឃើញហើយថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាមួយនឹងសម្ដេចកតេប្រធមនិតរបស់យើងលោកបានដើរតួជាមេដាបិតាដែលបានគ្រប់គ្រងដែលបានផ្ដល់នៅជំរកដល់នៅអារម្មណ៍ដ៏ល្អដល់គ្រប់មនុស្សជាតិទាំងអស់អត់មានការរើសអើងទេសូម្បីតែខ្មែរដែលគេរត់ចោលស្រុកហើយទៅនៅក្រៅស្រុកទៀតក៏សម្ដេចយើងនៅតែគិតពីគេដដែលចង់អ្នកណាថាក៏ដោយដូច្នេះលោកបានទទួលកិត្តិនាមនេះរួចហើយថាជាមេដាបៃតាជាតិចា៎ចា៎នេះចំណុចនេះខ្ញុំមិនមែនបន្ទោសទេក្រាន់តែបេក្ខជនរបស់យើងគាត់វិលទៅជុំវិញខ្លួនគាត់ពេកมันបានមើលឲ្យឆ្កាយថែមិនទៅទៀតចា៎បាទការបញ្យល់មកសិតតែល្អទាំងអស់ធ្វើឲ្យខ្ញុំរំភើបមែនតើហើយក៏ឆ្ងល់ថាហេតុអីបានពីរអ្នកនឹងសត្វជើងល្បីពួកស្គាល់ចាស្គាល់ណេះស្គាល់តាមរយៈកូននេះក៏ពួកម៉ាក់កូនចាហើយចាពួកថាខ្ញុំតែងតែដាក់ខ្លួនខ្ញុំឲ្យទៅជាមួយនឹងពួកម៉ាក់កូនកន្លែងណាខ្ញុំពួកម៉ាក់កន្លែងណាដែរចាចំណុចមួយទៀតចាទស្សនៈអ្នកមានមិនដែល3តអ្នកក្រមិនដែល3ជាតិជារឿងត្រឹមត្រូវឬអត់បើនិយាយអំពីត្រឹមត្រូវវិញខ្ញុំសូមលើកឧទាហរណ៍ជាក់ស្ដែងថាអ្នកមានខ្មែរមែនអត់ទេ3តដូចចង្ហាប់ដូចអីគូសាគេតាមានមែន3តមកទល់ដល់បើថ្ងៃហ្នឹងទៀតណាគាត់ឡើង16តរួចហើយហើយបានអ្នកក្រវិញបើយើងមើលឃើញហើយណាចាស់ចាក់ស្ដាយមិនអាចនិយាយទេចាអញ្ចឹងមិនអត់ត្រឹមត្រូវទេត្រឹមត្រូវចា
ក៏ប៉ុន្តែបើយើងយក concept នឹងវាមិននិយាយមនុស្សទាំងអស់នឹងវាមានទូចណាស់តិចណាស់បើនិយាយពីអ្នកមានណាមានតិចណាស់ក៏ប៉ុន្តែទស្សនៈនេះចាខ្ញុំប្រហែលជាដាក់ប្រធានបទមួយទុកឲ្យគេយកទៅធ្វើការសិក្សាសម្រាប់ប្រឡងបើនិយាយអំពីបញ្ហាហ្នឹងគឺជាកត្តាមួយមិនត្រឹមតែបង្ហាញពីការពិតក៏ប៉ុន្តែជាកត្តាមួយជាអត្តបទមួយជាសំណួរមួយសម្រាប់ការលើកទឹកចិត្តអ្នកក្រកុំឲ្យអស់សង្ឃឹមហើយនឹងក្រើនអ្នកមានថាកុំភ្លេចខ្លួនវើយចាទ្រព្យសម្បត្តិនឹងអាចរលាយទៅវិញចាចឹងសូមចាប់អារម្មណ៍តែប៉ុណ្្នឹងទេសូមអរគុណណាបាទគណៈកម្មការបានវាយតម្លៃឲ្យមិញសូមលោកជំទាវក៏ដូចជាវាគ្មិនទាំងពីរជើញមកខាងមុខហើយសូមលោកជំទាវកាន់ដៃយើងទាំងវាគ្មិនទាំងពីរហើយសូមឲ្យខាងគណៈកម្មការបូកពិន្ទុធ្វើការប្រកាសលទ្ធផលលោកជំទាវអេដាមលោកស្រីនាងកញ្ញាជាទីមេត្រីការប្រកួតវេទិកាបរិះនៅក្នុងឆ្នាំ2017នេះគឺពិតជាមានភាពសុខស្ងាញ់មែនតែនតាំងពីវគ្គ1រហូតមកដល់វគ្គបញ្ចប់នេះអាឡូឡូអេឡូនីលទ្ធផលបានមកនៅក្នុងដៃរបស់នាងខ្ញុំហើយតាំងពីវគ្គ1រហូតមកដល់វគ្គនេះឃើញថាគណៈកម្មការវិដំឡៃក៏មានការពិបាកនៅក្នុងការវិដំឡៃដោយសារតែបេក្ខជននីមួយនីមួយគឺសិតតែជើងខ្លាំងទាំងអស់ដូច្នេះចង់ជ្រាបច្បាស់ថាតើនរណានឹងមានឱកាសនៅក្នុងការប្រកួតប្រជែងនៅថ្ងៃស្អែកបន្តនោះសូមអបអរសាទរដល់លោកចាំមុននឹងប្រកាសលទ្ធផលសូមសំលេងស្វាគមន៍មួយសិនសូមអបអរសាទរដល់លោកសោមសម្បត្តិចា៎លោកសោមសម្បត្តិនឹងមានឱកាសទៅប្រកួតបន្តនៅថ្ងៃស្អែកនេះជាមួយនឹងជើងខ្លាំងស្ត្រីជាបន្តទៀតនាងខ្ញុំសូមចាក់គ្រប់អញ្ជើញអ្នកខ្ញុំសូមគ្រប់អញ្ជើញចាលោកជំទាវសឺសជាតាបដាមេតាផ្ដាល់កិត្តិយសក្នុងការប្រគល់ជូនពានរង្វាន់ដល់ម្ចាស់ជ័យលាភីផ្នែកបរិះនៅក្នុងថ្ងៃនេះចាសូមគ្រប់អញ្ជើញចាសូមសម្លេងអបអរសាទរជាថ្មីម្ដងទៀតចានេះគឺជាការប្រគល់ប្រជែងយ៉ាងស្វិតស្វាញតម្រាំតែយើងរកបានជ័យលាភីបរិះនៅក្នុងឆ្នាំ2017នេះហើយថ្ងៃស្អែកលោកនឹងត្រៀមខ្លួនទៅប្រកួតបន្តទៀតនៅថ្ងៃស្អែកនេះជាមួយនឹងស្ត្រីជើងខ្លាំងនៅក្នុងឆ្នាំ2017នេះដែរចា៎អ្នកខ្ញុំសូមគ្រប់អញ្ជើញគណៈកម្មការវិដំឡៃនិងគណៈអធិបតីមេតាអញ្ជើញឡើងទៅលើវេទិកាដើម្បីថតរូបជុំគ្នាជាមួយនឹងម្ចាស់ជីលីភីរបស់យើងនៅក្នុងថ្ងៃនេះដើម្បីទុកជាអនុស្សាវរីយ៍ចា៎សូមគ្រប់អញ្ជើញដើម្បីមកតំណាងភាពក៏